มนุษย์ได้มนุษย์ไร้ปรัชนาจังบ้านเฮาก็ชีมนุษย์ได้ปีบ้านนึงตัวบ้านบอมพอดតបាត់នាំមកជូនដោយគេហៈទំព័រក្នុងស្រុកមនុស្សដែលមនុស្សស្រីគ្រប់គ្នាប្រាថ្នាចង់បានហើយក៏ជាមនុស្សដែលពិបាកនឹងទទួលបានបំផុតការជ្រើសរើសនរណាម្នាក់មកធ្វើជាដៃគូជីវិតឬអនាគតដើម្បីប្រើប្រាស់ជីវិតរួមគ្នាវាពិតជាមិនពិបាកទេតែអ្វីដែលពិបាកនោះគឺយើងប្រាថ្នាចង់បានមនុស្សដែលល្អស័ក្តិសមជាពិសេសអាចរស់នៅជួបជុំផ្ដល់ក្តីសុខសុភមង្គលឲ្យយើងបានពេញមួយជីវិតយើងប្រាថ្នាចង់បានមនុស្សដែលគោរពស្រឡាញ់និងឲ្យតម្លៃយើងរហូតទៅមិនមែនត្រឹមតែដំបូងឬមួយឆាយនោះទេហើយក៏មិនមែនត្រឹមតែពេលបានសុខមិនមែនព្រោះតែយើងស្អាតនោះឡើយតែនឹងមួយជីវិតដែលមិនកែប្រែយើងប្រាថ្នាមនុស្សដែលមានការគោរពព្រំដែនកំណត់របស់យើងដែលមិនបង្ខំឬទាមទារឲ្យយើងធ្វើអ្វីដើម្បីតែផ្គាប់តម្រូវចិត្តគេតែម្ខាងនោះឡើយយើងប្រាថ្នាមនុស្សដែលអាចផ្ដល់ឲ្យយើងនូវគ្រប់សពបែបយ៉ាងដោយមិនរំពឹងនិងចង់បានអ្វីពីយើងទៅវិញទេគឺមានតែការស្រឡាញ់ផ្ដល់ឲ្យនិងគេព្រមស្មោះស្ម័គ្រលះបង់ដើម្បីយើងដែលគ្មានលក្ខខណ្ឌយើងប្រាថ្នាមនុស្សម្នាក់ដែលតែងតែផ្ដល់សេចក្តីសង្ឃឹមផ្ដល់ស្នាមញញឹមនិងភាពកក់ក្ដៅកំឡុងចិត្តដល់យើងគ្រប់ពេលដែលពិបាកជួបទុក្ខមានបញ្ហាគេជាកម្លាំងបញ្ញាស្មារតីរបស់យើងយើងប្រាថ្នាមនុស្សដែលព្រមចំណាយពេលវេលាដែលគាត់មានដើម្បីយើងជាពិសេសព្យាយាមឆ្វេងយល់ពីចិត្តយើងយើងប្រាថ្នាមនុស្សដែលតែងតែស្របនិងតែងតែយកចិត្តទុកដាក់ទៅលើយើងគ្រប់ពេលមិនថាទៅណាទីកន្លែងណាគេតែងតែនឹកគិតបារម្ភពីយើងរហូតយើងប្រាថ្នាមនុស្សដែលចង់មានយើងនៅក្នុងជីវិតទុកយើងជាផ្នែកមួយដ៏សំខាន់និងជាចំណែកដ៏មានតម្លៃនៅក្នុងជីវិតរបស់គេយើងប្រាថ្នាមនុស្សដែលមានភាពស្មោះត្រង់ចំពោះយើងមិនថាពីមុខឬពីក្រោយខ្នងទេគេក៏មិនមានអ្វីដែលលាក់បាំងឬក៏ហក់បោកប្រាស់យើងដែរតែងតែប្រាប់យើងគ្រប់រឿងជាពិសេសរឿងដែលពាក់ព័ន្ធនឹងគេចង់ឲ្យយើងដឹងគ្រប់យ៉ាងយើងប្រាថ្នាមនុស្សដែលមានការបដិញ្ញាចិត្តមោះមុតការតស៊ូពុះពៀព្យាយាមកសាងអនាគតមួយដ៏ល្អប្រសើរជាមួយនឹងយើងជាមនុស្សដែលខំប្រឹងជំនះរាល់បញ្ហាការលំបាកដើម្បីយើងយើងប្រាថ្នាមនុស្សដែលមានចិត្តអំណត់អត់ធ្មត់ចិត្តធ្ងន់មិនខឹងឬមានបញ្ហាឆ្លួតទាស់នឹងយើងយ៉ាងណាក៏គេមិនដែលស្រែកគំហកសម្លុតជេរប្រមាថឬមាក់ងាយយើងដែរផ្ទុយទៅវិញគេបែរជាមានភាពស្ងប់ស្ងាត់ចិត្តត្រជាក់ក្រានរំលឹកនឹងការតម្រូវយើងដោយមេត្តាការអធ្យាស្រ័យយោគយល់ដ៏ធំធេងយើងប្រាថ្នាមនុស្សដែលស្រឡាញ់យើងពិតដោយចិត្តនិងបេះដូងដ៏បរិសុទ្ធមិនមែនព្រោះតែមុខមាត់ទ្រព្យសម្បត្តិឬរូបរាងខាងក្រៅនោះឡើយតែមានមនុស្សស្រីប៉ុន្មានអ្នកដែលអាចជួបមនុស្សដែលស្រឡាញ់នាងជានាងស្រឡាញ់នាងដោយគ្មានលក្ខខណ្ឌអ្វីដែលសំខាន់គឺស្រឡាញ់នាងផ្ដល់ក្តីសុខសុភមង្គលភាពកក់ក្ដៅដល់ពេញលេញឲ្យនាងបានពេញមួយជីវិតប្រហែលជាមានតិចណាស់តែយ៉ាងណាប្រសិនបើអ្នកបានជួបមនុស្សដែលអាចផ្ដល់ឲ្យអ្នកនៅចំណុចទាំងប៉ុន្មានខាងលើនេះគឺរាប់ថាអ្នកជាមនុស្សដែលមានបុណ្យល្អសំណាងល្អបំផុតហើយ